ធ្វើមិនឲ្យគេឈឺចាប់ជាងយើងវិញទៅបងវិធីដែលធ្វើឲ្យមនុស្សប្រុសឈឺចាប់បំផុតហើយក៏ជាវិធីមួយដែលធ្វើឲ្យល្អបំផុតសម្រាប់ខ្លួនយើងផងដែរឌីវ៉ានឹងចែករំលែកនៅក្នុងវីដេអូនេះចាលក្ខខណ្ឌដែលរបស់ម្ចាស់សំណួរគឺប្រហែលជាតំណែងនេះគឺត្រូវបែកបាក់គ្នាហើយត្រូវអត់ទើបយើងឈឺចាប់ទើបយើងចង់ឲ្យគេឈឺចាប់ដោយអ្វីដែលយើងឈឺចាប់ចាំបើសិនជាក្នុងលក្ខខណ្ឌហ្នឹងអ្វីដែលយើងត្រូវធ្វើចំណុចដំបូងចង់ឲ្យមនុស្សប្រុសឈឺចាប់គឺយើងត្រូវតែកាត់គាត់ចេញពីជីវិតរបស់យើងឲ្យដាច់ស្រឡះសិនចាកុំនៅមាន friend មួយគ្នារាល់បណ្ដាញសង្គមផ្សេងផ្សេងដែលយើងធ្លាប់មានមួយគាត់ប្លុកគ្នាចោលឲ្យអស់ឈប់មានតំណែងមិនថានៅរាប់អានគ្នាជាមិត្តភក្តិជាអីតទៀតហ្នឹងគឺកុំមានឲ្យសោះប្លុកចោលតែម្ដងល្អបំផុតហើយនៅក្នុងបណ្ដាញសង្គមរបស់យើងហាមផុសដ្រាម៉ានិយាយពីការហាមផុសដ្រាម៉ាឬក៏ share ពាក់ព័ន្ធជាមួយនឹងអ្វីដែលបង្ហាញពីការឈឺចាប់បង្ហាញពីភាពទន់ជ្រាយបង្ហាញថាយើងនឹងនៅក្រោមគ្រាដោយសារគេបង្ហាញថាយើងនឹងចង់បានគេត្រឡប់មកវិញបង្ហាញថាយើងនឹងនៅស្រឡាញ់គេនៅអឡោះអាល័យគេគឺឈប់ផុសឈប់ share ចាពាក់ព័ន្ធជាមួយនឹងចំណុចទាំងអស់នឹងជាដាច់ខាតបើចង់គាត់ឈឺចាប់ណាហើយអ្វីដែលយើងត្រូវធ្វើមិនគឺបង្ហាញពីជីវិតដែលមានក្តីសុខជីវិតដែលមានភាពរីករាយចារីករាយឲ្យបានមានក្តីសុខឲ្យបានឲ្យខ្លាំងជាងពេលដែលយើងនៅជាមួយនឹងគាត់ទៅទៀតនេះគឺជាអ្វីដែលគាត់ស័ក្តិសមនឹងទទួលបានធ្វើឲ្យគាត់មានអារម្មណ៍ថាអូនៅពេលដែលយើងធ្វើអញ្ចឹងបានគាត់នឹងចាប់ផ្ដើមឆ្ងល់មកគាត់ថាហេតុអីក៏បែកពីខ្ញុំទៅហើយគេដូចអត់មានអារម្មណ៍អត់មានការឈឺចាប់អីសោះអញ្ចឹងហើយកន្លងមកហ្នឹងគេដែរស្រឡាញ់ខ្ញុំអត់កន្លងមកហ្នឹងគឺខ្ញុំដែរមានភាពសំខាន់សម្រាប់គេអត់បានជាបែកខ្ញុំហើយគេអត់ស្ដាយសំណោះរូបខ្ញុំសោះអញ្ចឹងនេះគឺជាអ្វីដែលគាត់ស័ក្តិសមនឹងទទួលបានមិនមែនបែកយើងហើយគេមិនស្គាល់ពីតម្លៃរបស់យើងហើយគេបោះបង់ចោលយើងហើយយើងទៅបង្ហាញពីភាពទន់ជ្រាយយំទៅដកធ្វើឲ្យគេសង្វេគយើងបែបហ្នឹងណាចឹងចំណុចទី1គឺកាត់គាត់ចេញពីជីវិតឲ្យដាច់ស្រឡះហើយប្រើប្រាស់ជីវិតរស់នៅដែលមានក្តីសុខឲ្យបានឲ្យខ្លាំងជាងពេលដែលយើងនៅជាមួយនឹងគាត់ចំណុចទី2គឺពាក់ព័ន្ធមួយរូបសម្រស់របស់យើងត្រូវតែមើលថែរូបសម្រស់របស់យើងឲ្យស្អាតជាងមុនចាកុំឡើយតែក្រំគ្រាកុំឡើយដេកត្រាំការឈឺចាប់បោះបង់ចោលខ្លួនឯងអត់មើលថែរូបសម្រស់ខ្លួនឯងទុកចោលឲ្យរូបសម្រស់ខ្លួនឯងធ្លាក់ចុះឲ្យសោះត្រូវតែងើបមកស្រឡាញ់ខ្លួនឯងងើបមកថែសម្រស់ខ្លួនឯងសម្រស់គឺត្រូវតែស្អាតជាងមុនស្អាតជាងពេលដែលយើងនៅជាមួយនឹងគាត់មិនថារូបសម្រស់មិនថាសុខភាពរាងកាយរបស់យើងមិនថាសុខភាពផ្លូវចិត្តរបស់យើងទេគឺត្រូវតែល្អជាងមុនណានឹងចំណុចទី2ចំណុចទី3នៅក្នុងខណៈពេលដែលយើងធ្វើបានបែបហ្នឹងហើយយើងមានចំណុចទី1យើងមានក្តីសុខបានចាយើងប្រើប្រាស់ជីវិតរស់នៅរបស់យើងនឹងដែលមានក្តីសុខជាងមុនយើងស្អាតជាងមុនចំណុចទី3ដែលយើងត្រូវមានគឺយើងត្រូវតែធ្វើខ្លួនឲ្យពូកែជាងមុនចាអាចថាស្វែងរកចំណេះដឹងឬក៏ជំនាញអីថ្មីថ្មីក៏បានដែលធ្វើយើងនឹងពូកែជាងមុនធ្វើយើងនឹងរកលុយបានច្រើនជាងមុនធ្វើយើងនឹងជោគជ័យជាងមុនចាគឺយើងត្រូវតែធ្វើវាណាអញ្ចឹងនៅពេលដែលយើងធ្វើចំណុចទី1ចំណុចទី2ចំណុចទី3មានក្តីសុខជាងពេលដែលនៅមួយគាត់សម្រាប់យើងស្អាតជាងមុនយើងជោគជ័យជាងពេលដែលយើងនៅជាមួយគាត់ណានៅពេលដែលយើងធ្វើ3ចំណុចហ្នឹងបានមនុស្សប្រុសភាគច្រើនគឺគេនឹងចង់ត្រឡប់មករកយើងវិញគេនឹងត្រឡប់មករកយើងវិញអញ្ចឹងដល់ពេលវេលាដែលឧទាហរណ៍ថាគេបើមានថ្ងៃនោះមែនគេត្រឡប់មករកយើងវិញមែនកុំទទួលយកគេវិញជាដាច់ខាតចាកុំទទួលយកគេវិញជាដាច់ខាតនឹកដល់ថ្ងៃដែលគេធ្វើយើងឈឺចាប់នឹកដល់ថ្ងៃដែលគេធ្វើយើងខំខៀកុំទទួលយកគេវិញជាដាច់ខាតណាមនុស្សប្រុសគាត់នឹងឈឺចាប់ខ្លាំងមែនទែននៅពេលដែលគាត់បានធ្វើឲ្យរបស់អីមួយបាត់បង់ទៅហើយចាហើយគាត់ព្យាយាមតាមយកត្រឡប់មកវិញមិនបាននៅពេលដែលគាត់ព្យាយាមតាមយកត្រឡប់មកវិញមិនបានអ្វីដែលធ្លាប់ជារបស់គាត់តែគាត់តាមត្រឡប់យកមកវិញមិនបានគឺវាធ្វើគាត់ស្ដាយក្រោយវាធ្វើគាត់ឈឺចាប់នៅក្នុងជីវិតមែនទែនអញ្ចឹងបើសិនជាអ្នកចង់គាត់ឈឺចាប់ចង់គាត់ស្ដាយក្រោយហាមទទួលយកគាត់វិញជាដាច់ខាតចាហើយចំណុចចុងក្រោយដែលយើងត្រូវដែលយើងបើសិនជាមានក៏ល្អបើសិនជាមិនទាន់មានក៏មិនអីដែរណាកុំបង្ខំវាអញ្ចឹងចំណុចចុងក្រោយហ្នឹងគឺយើងរកមនុស្សប្រុសថ្មី ដែលល្អជាងគាត់ចាដែលល្អជាងគាត់ក្នុងខណៈពេលដែលគាត់បោះបង់ចោលរូបយើងគាត់គិតថាយើងមិនល្អគ្រប់គ្រាន់សម្រាប់គាត់មនុស្សដូចយើងនោះមិនស័ក្តិសមនឹងមនុស្សដែលដូចជាគាត់អីអញ្ចឹងទៅចាគាត់មិនស្គាល់ពីតម្លៃរបស់យើងទេអញ្ចឹងអ្វីដែលយើងគួរធ្វើគឺឲ្យផ្ទុយពីការគិតរបស់គាត់មនុស្សដូចយើងវាវាមិនមែនស័ក្តិវាត្រូវហើយវាមិនស័ក្តិសមជាមួយនឹងមនុស្សប្រុសដូចគាត់ទេប៉ុន្តែយើងស័ក្តិសមជាមួយនឹងមនុស្សប្រុសដែលល្អជាងគាត់ណាអញ្ចឹងគឺរកមនុស្សប្រុសដែលល្អជាងគាត់ចំណុចកន្លែងនេះគឺធ្វើឲ្យគាត់ឈឺចាប់មែនទែនចំណុចនេះហាមិនថាតែមនុស្សប្រុសទេមនុស្សស្រីយើងក៏អញ្ចឹងដែរនៅពេលដែលយើងបែកបាក់អតីតដៃគូរបស់យើងហើយយើងភ័យច្រើនយើងតាមចំណាំមើលបើសិនជាយើងអាចឃើញអតីតដៃគូរបស់យើងទៅជួបជាមួយនឹងមនុស្សស្រីថ្មីគេថ្នាក់ថ្នមមើលថែគ្នាគេល្អជាងពេលដែលគេនៅមួយយើងអីផ្សេងផ្សេងហ្នឹងណាវាធ្វើយើងមានអារម្មណ៍ថាឈឺចាប់មែនទែនអត់ស្រួលក្នុងខ្លួនទេអញ្ចឹងមនុស្សប្រុសមនុស្សប្រុសក៏ដូចយើងដែរហើយខ្លាំងមានអារម្មណ៍ខ្លាំងជាងយើងពិសេសទៀតនៅពេលដែលគេអានថាអ្វីដែលធ្លាប់ជារបស់គេគេឃើញថាអ្វីដែលធ្លាប់ជារបស់គេបានទៅដៃអ្នកផ្សេងគេអត់ស្រួលក្នុងខ្លួនទេហើយកាន់តែធ្វើគេអត់ស្រួលក្នុងខ្លួនកាន់តែធ្វើគេឈឺចាប់ខ្លាំងទៅទៀតនៅពេលដែលគេឃើញអឺអ្វីដែលធ្លាប់ជារបស់គេហ្នឹងបានទៅជួបជាមួយនឹងមនុស្សប្រុសថ្មីដែលល្អជាងគេមនុស្សប្រុសថ្មីហ្នឹងគេមើលថែយើងគេយកចិត្តទុកដាក់គេថ្នាក់ថ្នមយើងជាងពេលគេធ្វើយើងមានសេចក្តីសុខជាងពេលដែលយើងនៅជាមួយនឹងគាត់ទៀតណាគាត់ឃើញបែបហ្នឹងណាគាត់ចុកឈាមមែនទែនគាត់ឈឺចាប់មែនទែនលក្ខណៈថាមនុស្សប្រុសវាច្រើនគឺគាត់មានអាអាលក្ខណៈថាសែនរបស់គាត់មួយនេះអាអាភាពអាត្មានិយមហ្នឹងគឺមានហ្មងដែលលក្ខណៈថាហួងហែងស្មាតោនិយាយអសរួនតិចចុះលក្ខណៈថាប្រភេទដូចលក្ខណៈថាហៅថាដូចឆ្កែហួងហែងឆ្អឹងណាអញ្ចឹងគឺមនុស្សប្រុសគឺគេហួងហែងមែនតើរបស់អ្វីដែលធ្លាប់ជារបស់គេទោះបីជាគេមិនប្រើក៏គេមិនចង់បរិច្ចាគឲ្យអ្នកដទៃប្រើដែរចាតន់ចំណុចហ្នឹងអត់អញ្ចឹងបើសិនជាគេបានឃើញអ្វីដែលធ្លាប់ជារបស់គេទៅជួបនឹងមនុស្សថ្មីដែលល្អជាងគេចាដែលគេមើលថែយើងថាធ្លាប់យើងល្អជាងគេហ្នឹងអូគេឈឺចាប់មែនតើចាគេអាស្រួលក្នុងខ្លួនទេអញ្ចឹងឌីវ៉ាមាន4ចំណុចហ្នឹងបើសិនជាអ្នកចង់ឲ្យមនុស្សប្រុសគេឈឺចាប់គេស្ដាយក្រោយនៅពេលដែលគេបោះបង់ចោលយើងអីក៏ដោយហ្នឹងគឺធ្វើ4ចំណុចហ្នឹងឲ្យបានទៅហើយបញ្ជាក់ថារាល់ចំណុចដែលឌីវ៉ាចែករំលែកគឺវាត្រូវចេញពីការ